ជាអ្នកលក់កុំនិយាយពាក្យថាអត់មាននឹងច្រើនដងពេកតាមការស្រាវជ្រាវមួយចំនួនគេបង្ហាញថាបើសិនជាអតិថិជនមកសួរនាំអវ៉ាន់នៅកន្លែងយើងហើយយើងអត់មានចាប់ពី3ដងឡើងទៅគឺអតិថិជននឹងគឺលែងចង់មកទិញយើងទៀតហើយទិញទូរស័ព្ទថ្មីនៅហាងទូរស័ព្ទដៃគ្នាយើងឬក៏គ្នាយើង VIP បងប្អូនទទួលបានការបន្ថែមពិសេសគឺ screen case ហើយនឹងឆ្នាំងសាក original នឹងធានារយៈពេល1ឆ្នាំប៉ុន្តែនៅក្នុងកំឡុងពេលបុណ្យចូលឆ្នាំខ្មែរយើងនេះបងប្អូនអាចមកដល់ហាងបងប្អូនទទួលបាននៅ promotion ពិសេសតែសុំលាក់សិនបងប្អូនមកដល់បងប្អូននឹងទទួលបានដូចគ្នាបងប្អូនធ្លាប់មានអារម្មណ៍បែបហ្នឹងនៅពេលដែលយើងទៅសួរនាំអវ៉ាន់នៅកន្លែងណាមួយទៅសួរម្ដងអត់មានលើកក្រោយជិះចូលសួរទៀតអវ៉ាន់ផ្សេងទៀតអត់មានទៀតពេលឡទៅសួរអវ៉ាន់ផ្សេងទៀតក៏អត់មានទៀតយូរទៅខ្ញុំជឿថាបងប្អូននឹងចាប់ផ្ដើមលែងចង់ចូលកន្លែងហ្នឹងទី1ខាតពេលវេលាទី2មានអារម្មណ៍ថាវាគួរឲ្យធុញមែនតើព្រោះអត់បានអីដូចអ្វីដែលយើងចង់បានណាអញ្ចឹងបងប្អូនអាចនឹងសម្រេចចិត្តទៅទិញនៅកន្លែងផ្សេងអញ្ចឹងក្នុងនាមយើងជាអ្នកលក់ពេលខ្លះនៅពេលដែលយើងឆ្លើយអត់មានកបត់អញ្ចឹងវាអាចជារឿងមួយដែលធ្វើឲ្យអតិថិជនថ្នាក់ចិត្តមួយយើងដែរប៉ុន្តែសំណួរសួរត្រឡប់ទៅវិញថាចុះបើអត់មានមែននឹងឲ្យឆ្លើយថាម៉េចអាហ្នឹងជារឿងមួយដែលខ្ញុំចង់ឆ្លើយនៅក្នុងវីដេអូមួយហ្នឹងជូនទៅកាន់បងប្អូនទាំងអស់គ្នាបង្កើនការលក់ 20% ជាមួយនឹង K-Store App by BZadvisor Digital Loyalty Program ដែលផ្ដល់មុនស្នេហ៍ទៅដល់អតិថិជនរបស់អ្នកលក់ទំនិញតាម K-Store App ដែលមិនអស់កម្រៃជើងសារសូម្បីតែ1សេនចង់លក់ដាច់ត្រូវតែលក់ជាមួយ K-Store App ទី1បើសិនជាបងប្អូនអត់មានអវ៉ាន់លក់អតិថិជនទេក៏មិនគួរឆ្លើយថាអត់មានកបត់ស្ញុញអញ្ចឹងដែរគួរតែរកវិធីសាស្ត្រផ្សេងៗដើម្បីជួយអតិថិជនរបស់បងប្អូនទាំងអស់គ្នាខ្ញុំលើកឧទាហរណ៍មួយដែលជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំទៅហាងគ្រឿងសមុទ្រមួយខ្ញុំទៅទិញខ្យងប៉ារ៉ានៅកន្លែងគាត់ប៉ុន្តែកន្លែងគាត់ហ្នឹងចៃដន្យវាអស់អញ្ចឹងបើសិនជាគាត់ឆ្លើយតែមួយម៉ាត់គឺអស់គឺចប់ហើយខ្ញុំនឹងត្រឡប់ទៅរកទិញកន្លែងផ្សេងទៀតខ្ញុំអត់ចាំបាច់នៅអីវែកញែកអីមួយគាត់ហើយថ្ងៃក្រោយក៏ខ្ញុំអាចនឹងមិនចូលកន្លែងគាត់ទៀតដែរបើសិនជាខ្ញុំរកកន្លែងទិញផ្សេងបានប៉ុន្តែគាត់ឆ្លាតគាត់ថាកន្លែងគាត់អស់ហើយប៉ុន្តែបងត្រូវការច្រើននេះតិចខ្ញុំថាខ្ញុំត្រូវការប្រហែលជា2គីឡូអញ្ចឹងគាត់ថាចាំផ្លេតគាត់ទៅរកគ្នាគាត់នៅក្បែរហ្នឹងគាត់ទៅយកមកឲ្យបានមកឲ្យខ្ញុំទី1បងប្អូនត្រូវដឹងថាអាការយើងលក់បែបហ្នឹងស្ដាប់ទៅងាយមែនតើយើងគ្រាន់តែឆ្លើយថាអត់មានមួយម៉ាត់អតិថិជនចេញទៅបាត់ហើយប៉ុន្តែអ្វីដែលខាតបងធំគឺថ្ងៃក្រោយគាត់អាចនឹងមិនមកទិញកន្លែងយើងទៀតទេប៉ុន្តែអ្នកលក់ម្នាក់ហ្នឹងគឺគាត់ឆ្លាតមែនតើគាត់ទៅរកដៃគូផ្សេងទៀតរបស់គាត់ស្ទុះស្ទាទៅរកឲ្យយើងទោះបីចំណេញតិចតួចឬក៏សឹងតែមិនចំណេញពីយើងសោះតែម្ដងក៏គាត់ស្វះស្វែងទៅរកមកឲ្យយើងដែរហើយកន្លែងហ្នឹងគឺចំណេញពិន្ទុច្រើនមែនតើគឺទី1អតិថិជនពេញចិត្តអតិថិជនអត់ខកចិត្តត្រឡប់ទៅវិញហើយថ្ងៃក្រោយអាចនឹងមកទិញកន្លែងគាត់វិញព្រោះចៃដន្យថ្ងៃហ្នឹងកន្លែងគាត់វាអស់អញ្ចឹងខ្ញុំលើកទឹកចិត្តបងប្អូនទាំងអស់គ្នាថាទោះបីជាពេលខ្លះកន្លែងយើងអស់ក៏ដោយឬក៏យើងអត់មានផលិតផលនឹងក៏ដោយគួរតែរកវិធីឬក៏មធ្យោបាយណាមួយទោះបីមិនចំណេញច្រើនក៏ដោយប៉ុន្តែរកវិធីសាស្ត្រនៅក្នុងការជួយភ្ញៀវដើម្បីឲ្យភ្ញៀវទទួលបាននៅអវ៉ាន់មួយសមតាមបំណងមែនទែនវាជារឿងងាយដែលយើងគ្រាន់តែឆ្លើយថាអស់ហើយបងទៅរកកន្លែងផ្សេងទៅប៉ុន្តែត្រូវដឹងថានេះគឺជាឱកាសចុងក្រោយរបស់យើងក៏ថាបានដែរអញ្ចឹងជាយោបល់ខ្ញុំឯណាខ្ញុំអត់បខំបងប្អូនទាំងអស់គ្នាត្រូវតែធ្វើអញ្ចឹងគ្រប់អាជីវកម្មគ្រប់របៀបទេប៉ុន្តែនេះគ្រាន់ជាបទពិសោធន៍ខ្ញុំជាភ្ញៀវម្នាក់ខ្ញុំទទួលបានថាអារម្មណ៍កក់ក្ដៅមួយពីអ្នកលក់ម្នាក់ដែលខ្ញុំចង់ចែកម្លែកទៅកាន់បងប្អូនទាំងអស់គ្នារឿងទី2បើសិនជាកន្លែងយើងវាអស់អីលក់ឬក៏ចៃដន្យអីវាអត់មានអាស្តុកហ្នឹងឬក៏កន្លែងយើងអត់មានទេអាផលិតផលមួយហ្នឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាកុំនិយាយកបត់ស្ញុញទៅអូអស់បាត់ទេអត់មានទេកន្លែងហ្នឹងខ្ញុំគិតថាជារឿងមួយដែលស្ដាប់ទៅវាក៏អាក្រក់ស្ដាប់ដែរមែនទេខ្ញុំមានបទពិសោធន៍មួយទៀតដែលខ្ញុំទទួលបានអារម្មណ៍កក់ក្ដៅដូចគ្នាចេញពីអ្នកលក់ហើយខ្ញុំនៅតែជាមួយគាត់តសប្ងៃខ្ញុំសួរគាត់រឿងទិញអវ៉ាន់មួយនៅកន្លែងគាត់អត់មានទេប៉ុន្តែគាត់មកឈរឡើងគៀកខ្ញុំហើយគាត់ប្រាប់ថាបងបើឯងទិញជួនហ្នឹងអវ៉ាន់ហ្នឹងអត់សូវល្អឯងបើឯងជិះទៅមុខបន្តិចហើយដល់ការ៉ាសាំងមួយបើឯងបាត់ស្ដាំមានផ្ទះមួយលក់អាគ្រឿងហ្នឹងអវ៉ាន់ល្អច្រើនអញ្ចឹងកន្លែងហ្នឹងគឺជាកន្លែងមួយដែលគាត់អត់មានទេអវ៉ាន់នៅកន្លែងគាត់អត់មានទេប៉ុន្តែគាត់អត់ចោលភ្ញៀវហ្នឹងទេគាត់ព្យាយាមយកបេះដូងភ្ញៀវហ្នឹងគាត់ព្យាយាម take care ភ្ញៀវហ្នឹងមែនទែនរហូតដល់ខ្ញុំអាចទៅទិញអវ៉ាន់បានយ៉ាងល្អមួយចេញពីកន្លែងមួយដែលគាត់ណែនាំហ្នឹងអញ្ចឹងថ្ងៃក្រោយខ្ញុំចងចាំខ្ញុំនឹងគោរពទឹកចិត្តខ្ញុំនឹងដឹងគុណថាយ៉ាស់បងនេះល្អលើកក្រោយខ្ញុំមានអីដែលគិតតែចង់ទិញកន្លែងគាត់ខ្ញុំអាចនឹងមកទិញកន្លែងគាត់ហើយវាជារឿងមួយដែលសាមញ្ញមែនទែនប៉ុន្តែនៅពេលដែលយើងធ្វើមួយអតិថិជនរបស់យើងពេលខ្លះកន្លែងយើងអត់មានលក់ទេប៉ុន្តែយើងមានអវ៉ាន់ផ្សេងសម្រាប់លក់
ចៃដន្យនេះថ្ងៃក្រោយគាត់ត្រូវការអាវ៉ាន់ផ្សេងគាត់នឹងចងចាំកន្លែងយើងគាត់នឹងទទួលបានទឹកចិត្តមួយពីយើងជាអ្នកលក់ដែរពេលខ្លះចម្លើយនឹងស្រួលឆ្លើយថាអស់តែមួយម៉ាត់គឺចប់ហើយប៉ុន្តែពេលខ្លះយើងគ្រាន់តែបន្ថែមការ take care បន្ថែមទំនាក់ទំនងចូលទៅក្នុងសាច់រឿងនឹងបន្តិចវាកើតជាលទ្ធផលថ្មីមួយដែលយើងអាចយកមកប្រើការបាននៅក្នុងជីវភាពរស់នៅរបស់យើងអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមិនទៅបរៀនបងប្អូនពីរបៀបលក់អីទេប៉ុន្តែខ្ញុំសូមដើរតួជាអតិថិជនម្នាក់ដែលខ្ញុំទទួលបានអារម្មណ៍កក់ក្ដៅចេញពីអ្នកលក់ដែលខ្ញុំធ្លាប់ទិញគាត់ហើយខ្ញុំគិតថាបងប្អូនក៏អាចយករឿងទាំងអស់ហ្នឹងយកទៅប្រើបាននៅក្នុងការងារលក់ដូរប្រចាំថ្ងៃរបស់យើងមែនតើអារឿងទី1ដែលខ្ញុំនិយាយមិញវាអាចជាឧបសគ្គខ្លះដោយសារតែបងប្អូនខ្មែរយើងមួយចំនួនគឺលក់ដូរដូចគ្នាមិនសូវត្រូវគ្នាទេអញ្ចឹងក៏មិនសូវអាចសហការគ្នាបានខ្ញុំលើកទឹកចិត្តថាលក់ដូរដូចគ្នាក៏យើងមិនមែនជាសត្រូវនឹងគ្នាដែរពេលខ្លះការជួយគ្នាទៅវិញទៅមកការដោះដូរអវ៉ាន់ដោះដូរទំនិញគ្នាទៅវិញទៅមកឬក៏ជាការជួយគ្នាទៅវិញទៅមកនៅក្នុងមុខរបររកស៊ីរបស់យើងជារឿងសំខាន់មួយដែលខ្ញុំគិតថាយើងគួរតែមានណាយើងគួរតែដាក់ចុះខ្លះខ្ញុំឃើញខ្មែរយើងមានទម្លាប់អាក្រក់មួយគឺលក់ដូរដូចគ្នាអត់សូវត្រូវគ្នាអញ្ចឹងបើសិនជាអវ៉ាន់កន្លែងយើងអស់គឺយើងអាចទៅរកអវ៉ាន់កន្លែងផ្សេងបានមកឲ្យភ្ញៀវរបស់យើងឯងអញ្ចឹងវានាំឲ្យខូចភ្ញៀវយើងឲ្យច្រើនមែនទែនអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំអត់មកបរៀនបងប្អូនថ្ងៃនេះខ្ញុំចង់ចែកម្លែកពីបទពិសោធន៍ខ្លះដែលខ្ញុំទទួលបានអារម្មណ៍កក់ក្ដៅពីអ្នកលក់ខ្ញុំចង់ចែកម្លែកទៅកាន់បងប្អូនទាំងអស់គ្នាអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេបើបងប្អូនត្រូវការសភៅជំរុញដល់ការងារលក់របស់បងប្អូនទាំងអស់គ្នាបងប្អូនអាចអានសភៅអាត់3និងសភៅផ្កាយ5សភៅនេះនិយាយពីការលក់នៅក្នុងស្រុកយើងផ្ទាល់តែម្ដងទម្លាក់លេខនៅក្នុង comment ខាងក្រោមក៏បានក្រុមការងារនឹងទទួលបងប្អូនទាំងអស់គ្នាអរគុណជំរាបលាជួបគ្នានៅវីដេអូក្រោយ